Thank you.
ណាំអីជាទឹកឬក៏ជាត្រីសូមអូនស្រីវាចាអូនណាយតាអូនកាត់ណាំអីជាទឹកឬក៏ជាត្រីសូមអូនស្រីវាចាប្រជាងអត់អបប្រមាបើកត់តាមខ្លួនហោរាគេទីថាទៀតលើណៃនេះប្រជាងអត់អបប្រមាបើកត់តាមខ្លួនហោរាគេទីថាទៀតលើអូបានៅកំឡុងអតែមិនគួរទេប្រពន្ធធ្វើម៉ែហើយ
ចៅចំដាទៅណាគេតាមយាមអើយយាមមើលតែខ្ញុំជាអ្នកតូនប្រាក់ខែគេយកអស់បើឈ្លោះក៏ឈ្លោះមិនឈ្នះគេសុំខ្ញុំស្គមគេថ្លងលោះហើយចោះចាញ់គេទៅខុងអោខុងអោខុងអោមកនៅក្នុងឡងអោដែរមិនគួរទេប្រពន្ធធ្វើម៉ែហើយខ្ញុំចាអងចាអងចាជំដាទៅណាគេតាមយាមអើយយាមមើលតែខ្ញុំជាអ្នកតូនប្រាក់ខែគេយកអស់មកឆ្លួងក៏ឆ្លួងមិនស្មានគេសុំខ្ញុំស្គមគេថ្លងលោះហើយចោះចាញ់គេទៅឬមក
อจ้าអងចៅចំដាស់ទាំងណាគេតាមយាមអើយយាមមើលតែខ្ញុំជាអ្នកទុំប្រាំងថែពីយកអស់បើឆ្លួងក៏ឆ្លួងមិនឆ្នាំងទេសោះខ្ញុំស្គមគេថងលោះហើយចុះចាញ់គេទៅអោប្រអែមអើយចូចអន់ស្រអែមកចោលហេតុអើយស្រអែមក
ួមាអើយផ្លែលាក់សន្លឹកមកបុហើយសឹកមកដំដឹងសំបួមាអើយផ្លែលាក់សន្លឹកមកបុហើយសឹកមកដំដឹងអង្ការាបងលាក់ដាក់ក្រោមអើយក្តាកៃអើយកាគុំយកប្រេងមិនរកលើខ្ញុំអើយអោខាច់សំបុកបងលាស់រោងថ្មីទំពាំងទូលដីរស្មីបែកគុំអោខាច់សំបុកបងលាស់រោងថ្មីទំពាំងទូលដីរស្មីបែកគុំដាច់ខែអសុចស្រីពេញហើយក្រមុំអើយការីជួបខ្មុំញុំសោញុំអរងថ្មីទំពាំងទូលដីរស្មី
ាច់សំបុកពងលាន់រងខ្មៃគំពាំងទូលដីរសីបែកគំដាច់នឹងខែអាសុចស្រីបញ្ញាឲ្យក្រមុំការីជួខ្មុំយំសោមនំអThank you.
ក៏ល្មមព្រម